ប <S preachers> bueno. ាទ lang វិញនៅក្នុង debt utilization គឺយើងជា ratio មួយចង់ដឹងអំពីការប្រើប្រាស់បំណុលណាអញ្ចឹងយើងចង់ដឹងអំពីនេះរយ <result> ៈព <necessary> េលដែលក្រុមហ៊ុនឬអង្គភាពជីវកម្មគាត់ស្វែងរកប្រាក់ចំណេញអឺមកក្រុមហ៊ុនវិញអញ្ចឹងយក operating income ចែកជាមួយនឹង interest expense បាទអញ្ចឹង operating income ដ <ts> ូចគ្ន <noise> ាជ like ាមួយនឹង fixed charge coverage ដែរ <dishes> ណាយើងយកលទ្ធផលកន្លែងហ្នឹងយកដាក់មកហើយបន្តមក interest expense នេះក៏វានៅក្នុង អ uh, ឺ incam statement ដែរបាទនេះអញ្ចឹងនៅក្នុង satton company បើយើងមើលអំពី debt to total asset ណាអឺ total debt របស់ក្រុមហ៊ុនគឺ6000000តូតាល់ asset របស់ក្រុមហ៊ុនគឺ16000000អញ្ចឹងបានន័យថាវាអឺការដែលប្រាស្រ័យ asset ក្នុងការដោះស្រាយបំណុលរបស់ក្រុមហ៊ុននឹងបាន37.5%បាទ ចឹងវាល្អជាងល្អជាងដែលគូប្រកួតប្រជែងដែលប្រើប្រាស់បានដល់33%ទេណាចឹងល្អជាងទី2 Tham interest earn នៅពេលដែលក្រុមហ៊ុនគាត់អឺមានអត្រាផតថ្លោមកវិញដែលគាត់អាចរកអឺបានពីពីការពិនយោគដែលគូនិយាយថា portfolio ហ្នឹងគឺយើងយក income before interest តាផឹកថ្ងៃនេះគឺបដោបដោពាកយើងចាំច្រឡំហ្នឹងណា កន្លែងនេះយើងអាចដាក់ថា operating income ក៏បានឬមកក៏ income before interest and tax ក៏បានណាកន្លែងនេះស្មើគ្នាទេដែលយើងមើលកន្លែងហ្នឹងគេដាក់ហ្មង operating income ហីណាដល់ពេលមកកន្លែងនេះគឺ income before interest and tax អញ្ចឹងវាដូចគ្នាទេណាស្មើគ្នាអញ្ចឹងគឺយើងមាននៅក្នុង income statement យើងទៅមើលទៅគឺ550000ហើយក្នុងហ្នឹងគឺយើងមានចំណាយទៅលើការប្រាក់ interest ហ្នឹងគឺគឺ50000ណាអញ្ចឹងមានន័យថា យើងរកបានចំនួនដងច្រើនជាងដៃគូយើង4 4ដងបាទដីសាដៃគូបានតែ7ទេប៉ុន្តែសម្រាប់សាក់តុន company គាត់បានដល់ទៅ11ដងញឹកញាប់ជាងអត្រាផលចំណូលទៅលើ interest ហ្នឹងគឺបានច្រើនជាងដៃគូគូប្រជែងណាចំណុចចំក្រៅគឺ fixed charge coverage ណាពិតគេទៅឡប់មកវិញណាហ្មងយើងយើងនិយាយពីនេះទៅមុនឥឡូវយើងនិយាយឡប់វិញ អញ្ចឹង fixed charge coverage គឺតកតងជាមួយនឹងការផលិតភាពនៃការដោះស្រាយទៅលើការចំណាយជាប្រចាំហ្នឹងចំណាយថេររបស់ក្រុមហ៊ុនតាកម្រិតណាអញ្ចឹង income before fixed charge and tax ណាអញ្ចឹងវាវាខុសគ្នាបន្តិចកន្លែងនេះដែលគេនិយាយនេះគឺអានេះ before interest and tax ទេមានន័យថាជា income សំដោះជា operating income ប៉ុន្តែកន្លែងនេះវាសរៀងនៅ operating income ដែរប៉ុន្តែគេឲ្យដកចេញនៅ fixed charge ណាបើសិនបើយើងត្រូវយក operating income ដកជាមួយនឹង staff salary ដកជាមួយនឹង depreciation ចេញបាទអត់ຕອນគិតតអីកន្លែងហ្នឹងអត់ຕອນគិតតទេអញ្ចឹងបើសិនទីមាន fixed charge តែ2ហ្នឹងយើងដក2នឹងចេញសិនបានយើងចាយជាមួយនឹង fixed charge សរុបបាទអញ្ចឹងយើងអាចទៅមើលនៅក្នុង income statement យើងយើងយក operating អ uh, ឺ income នឹងនេះ operating income គឺ55000នេះណាយើងយកទៅដកឬក៏យើងទៅបូកបញ្ចូលមកវិញថាអត់តន់យកអត់តន់ឆាយណាទៅលើ fixed charge បាទអញ្ចឹងច່າຍជាមួយនឹង fixed charge មកគឺឃើញ6ដងបាទ6ដងអញ្ចឹងអឺបើប្រៀបធៀបជាមួយនឹងក្រុមហ៊ុនដែលមានអឺ សកម្មភាពអ so so ាជីវកម្មដូចជាមួយក្នុងក្រុមហ៊ុនយើងគឺយើងភាសាជៀងនៅតែភាសាជៀងដោយសារថាយើងមានលទ្ធភាពអឺដោះស្រ ாய் ក្នុងមួយខែដល់ទៅ6ដងណាដែលតម្រូវហើយសម្រាប់ក្រុមហ៊ុនដែលអឺផាផាយយើងគឺមានតែ5ដងកន្លះទេបាទអាចថាខុសត្រូវគ្នាតិចតួចបាទអញ្ចឹងនៅក្នុងនេះគឺការ conclusion ការផ្ដោតនៅនៅអឺ ការវិភាគបាទវិភាគតើលទ្ធផលដែលយើងកកនីឃើញបាញ់មិញទាំងអស់អញ្ចឹងយើងឃើញថានៅក្នុង profitability នេះសុទ្ធតែជាព័ត៌មានដែលយើងបានរកឃើញហើយយើង compare ហើយអ្វីដែលយើងផ្ដោតគឺ conclusion នេះបាទយើងមានតែចំណុចមួយទេគឺតកតជាមួយនឹងប្រាក់ចំណូលណាគឺយើង below average ហើយអញ្ចឹងយើងទៀបជាងទៀបជាងដៃគូពួតប្រជែងដែលមានអាជីវកម្មដូចយើងនៅលើវិស័យដូចយើងដែរ ជាជាងហើយដល់ពេលក្រៅពីនឹងសត្តាបៅនេះសត្តាល្អជាងឯអេវរេជទៅទៅហៃធើទៅអឺអញ្ចឹងគ្នាយើងឡើងវិញបើសិនមកលំហាត់របៀបហ្នឹងឲ្យគ្នាយើងធ្វើការកាករណីហើយនឹងធ្វើការវិភាគណាយើងអាច prefer ទៅក្នុង slide នេះ conclusion មកបាទអញ្ចឹង return អី return 20%ហើយ average 15ហ្នឹងសត្តាល្អជាងហៃ good to ratio 2ទល់នឹង11 បាទ asset ល្អម្ល៉េះយើងមើលកន្លែងនេះមួយគឺ capital asset turnover នេះឃើញទៀបជាងយើងគណនីមិនដែរគ្រូនិយាយថាវាប្រហាក់ប្រែគ្នាដែរបន្តែទៀបជាងតិចទៀបជាង0.4ណាអញ្ចឹងកន្លែងនេះគេដាក់ below average មានកំហុសតាពីរទេគឺចំណូលហើយនឹងការប្រើប្រាស់ capital asset ដែរគ្រូថាយើងត្រូវមើលថាអាចថាមកពីនៅក្នុងដៃគូគ្រប់ចេងគេប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តជាងយើងណាអញ្ចឹងគេលឿនជាងតែយើងនៅក្នុងទំងន់បាទអញ្ចឹងយើងមានតែ5.0ទេ ក cool. ៏ប okay. <laughs> <laughs>, ើណ <laughs> ាគេដាក់តែ below average ហ្នឹងបាទ below average គ្រូនេះឡើងវិញដែលយើងគណនាមិញឃើញនៅក្នុង set turnover ណាឃើញយើងឃើញថា5ទេហើយដល់ពេលគ្រូសំបែកបន្តិចនេះនេះ capital asset turnover យើងគណនាទៅឃើញថា5ទេតែ industry ដល់ទៅ5.4អញ្ចឹងបានន័យថាយើងប្រើប្រាស់ fixed asset និយាយងាយ fixed asset គឺមានដូចជាម៉ាស៊ីននិយាយម៉ាស៊ីនផលិតចោះឧទាហរណ៍ថាយើងផលិតយើងបោះពុំបោះពុំធៀបការចោះណាធៀបការធៀបប៉ុនអីហ្នឹងអញ្ចឹងគេប្រើប្រាស់ដល់ម៉ាស៊ីន digital ហ្នឹងអញ្ចឹងអាប្រដាក់ពីវិធីគេឬគេលឿនជាងប៉ុន្តែយើងនៅប្រើប្រាស់អាពុំអស់អីហ្នឹងអញ្ចឹងវាវាអាចថាយឺតជាងហ្នឹងឯងហ្នឹងអញ្ចឹងយើងត្រូវប៉ិនឡើងវិញអាចថាយើងប្រើប្រាស់ return earning ដែលមានក្នុងការដែរ ផ្លាស់ប្តូរម៉ូដែលសិនថ្មីដើម្បីឲ្យយើងមាន rational asset turnover នេះខ្ពស់ជាងដៃគូវិញអញ្ចឹងនៅក្នុងនេះក៏ KVP ឲ្យយើងចឹងដែរនេះដោយតែយើងមួយមួយមិញយើងវិភាគឃើញអញ្ចឹងយើងវិភាគឃើញមាន12ចំណុចទេដែលទៀបជាងទី1គឺ profit margin ដែលយើងមាន5គេមាន6.5ណាទៀបជាងក្រៅហ្នឹងសិនតាខ្ពស់ជាងទាំងអស់ល្អប៉ុន្តែចំណាប់អារម្មណ៍ lain នេះមួយទីអារម្មណ៍នេះយើងគឺរយៈពេលជាមធ្យមក្នុងការប្រមូលអឺ ករណីអតិជនណជាពែកណាមិនមែនខ្ពស់ជាងល្អទេណាបាទគឺតិចឃើញ36ឃើញ32ថាអនជាងគេអត់ទេដូចសារនៅអត្តន័យនេះមានន័យថាយើងប្រើប្រាស់ពេលដល់32ថ្ងៃទេអតិជនយើងសងលុយមកគ្រប់ប៉ុន្តែដៃគូគាត់ប្រើប្រាស់ដល់ទៅ36ថ្ងៃគាត់ប្រើពេលយូរជាងបាទហើយចំណុចមួយនេះគឺយើងទៀបជាងដៃគូដែរដោយសារដៃគូនិយាយមិនអាចថាមកពីម៉ាស៊ីនយើងអត់ទាន់ទំនើបដូចគេណា អូខេចឹងគ្រូសូមបូតស្លាយមួយទៀតបាទអឺអានេះនៅតក្នុងការវិភាគដែរអញ្ចឹងបើ liquidity ratio យើងនៅតែល្អជាងដៃគូយើងកាក់នេះឃើញមិនបណ្ណាយើងមើលកន្លែងនេះតិច debt to total asset អឺ37.5ជាមួយនឹង33បាទអានេះបានន័យថាយើងអឺរៀងមានបំណល់ហ្នឹងរៀងច្រើនបន្តិច សំណងរៀងច្រើនក៏ប៉ុន្តែរយៈពេលដែលយើងធ្វើការទូតតគឺល្អរយៈពេលក្នុងការទូតទៅទៅម្ចាស់បំណលណាអានេះដូចជាអត់តដាក់កន្លែងរយៈពេលអត់បានដាក់មកមិញយើងករណីឃើញប៉ុន្តែយើងមាននិយាយថា slightly modern ណាមានបំណលនៅក្នុងក្រុមហ៊ុនហ្នឹងរៀងច្រើនប៉ុន្តែលັດភាពក្នុងការទូតរបស់យើងបានលឿនជាងដៃគូបាទ នេះគឺ train analyze នេះពីដើមមេរៀនយើងបានសិក្សាមកអញ្ចឹងយើងឃើញថាការគណនាយ៉ាងច្រើននេះយ៉ាងច្រើនមកប្រហែល ratio មកហ្នឹងក៏ប៉ុន្តែនៅចំក្រោយគឺគេវិភាគរួមមួយទៅលើខ្សែបតតជាខ្សែកਾងដែរជាខ្សែមិនកਾងដែរយើងមើលប៉ះសិននេះអឺជាទូទៅនៅក្នុង Excel យើងមានកន្លែងហ្នឹងគេហៅអឺ bar chart ណា bar chart អញ្ចឹងយើង select យក model ណាមួយ bar chart យើងយកជាខ្សែអញ្ចឹងយើងយកជា كلاઉન ឬយើងយកជា pie អញ្ចឹងកន្លែងនេះគឺនៅក្នុង excel យើងគ្រាន់តែ select យើងរៀបនេះទីមួយយើងរៀបអីគេអានេះគឺចំនួនចំនួន profit margin percent បាទចំនួនអត្រាចំណេញអានេះគឺរយៈពេលអញ្ចឹងមកអញ្ចឹងគឺយើងគ្រាន់តែសាំវាមកហើយយើង select ចូលអឺ bar chart នឹងមកវាវារត់មកអញ្ចឹង បាទវារៀបហើយយើងចាំស្អាតណាដល់គ្នាយើងចេះហើយ Excel អញ្ចឹងនៅក្នុងហ្នឹងគេមានប្រៀបដែរថាខ្សែនេះតាមពិតត្រូវ note lain នេះខ្សែអាខ្សែអត់ដាច់នេះខ្សែ POQ ហ្នឹងគឺ industry ដែលមានផ្នែកផាយយើងហើយខ្សែដាច់ដាច់ហ្នឹងគឺក្រុមហ៊ុនសាក់តនគឺក្រុមហ៊ុនសាក់តន company ដែលយើងក ्ञ ានាមបាញ់មិនហ្នឹងអញ្ចឹងនៅក្នុងឆ្នាំបើសិនជាយើងគិតពីឆ្នាំ90រហូតមកដល់អានេះគេថាឆ្នាំ7-2ឆ្នាំ98ឯង គឺក <Adams> ្រុមហ៊ុនសាក់តនហ្នឹងទៅមានអត្រា profit margin ហ្នឹងទៀបជាងហូតណាតើមកដល់ឆ្នាំនេះគឺផប្រហើយស្មៅគ្នាហើយពី98ដល់2000 2000ជាងនេះគឺខ្ពស់ជាងប៉ុន្តែដល់ពេលចាប់ពី2001នឹងមករហូតមកគឺចុះមកទៀបវិញបាទអញ្ចឹងការបកស្រាយរបៀបហ្នឹងទៅពេលហើយជាទូទៅគឺនិយមណាស់សម្រាប់ការបង្ហាញជា trend analysis នេះនៅក្នុងពេលការប្រជុំបាទ ការប្រជុំគេអត់ចង់មើលទៅទៅកំណានីអីទេគឺគេចង់ឲ្យយើងមើលហាងជាត្រឹមតែរូបភាពប៉ុនេះគឺហើយបាទបាទអញ្ចឹងបើយើងក alé កមកមើលក្នុង asset asset turnover វិញណាសមត្ថភាពក្នុងការប្រើប្រាស់ asset គឺក្រុមហ៊ុនសាក់តុនគឺល្អជាងអាយគូដែលយើងមើលមិញណាបាទគាត់ប្រើប្រាស់បានល្អជាងដល់ទៅ4.5 3.5ដងខ្ពស់ជាងដៃគូ២3ហើយតាមចំនួនឆ្នាំ រៀងមកនេះបាទអញ្ចឹងពី90រហូតដល់2002រហូតដល់2020 21ក៏នៅតែលើដៃគូតាបាទនេះជា benchmark មួយជា trend analysis computer អញ្ចឹងដែលគូໃຫយមិនខថាឲ្យយើងរៀបនេះដាក់ឆ្នាំមកកៅពី93រហូតដល់2001ជាងមក return on asset យើងដាក់អញ្ចឹងមកហើយយើងស្លេចបាទយើងស្លេចទាំងអស់នឹង ចូលទៅក្នុង option របស់ excel insert bar chart ណាវាមាន model វាអញ្ចឹងដូចគ្រូនិយាយថា model ជាខ្សែខ្សែមិញខ្សែកោងខ្សែមិនកោងមិញហ្នឹងវាមានជាកឡោនជាកឡោនត្រង់ត្រង់វាមានជារង្វង់មូលហើយវាមានកាត់ចំឡែកដូច pizza ហ្នឹងបាទអាហ្នឹងគេហៅថា pie អញ្ចឹងអានេះគ្រាន់តែជាតួលេខមួយដែលឲ្យយើងស្លេចហើយយើងយកទៅដាក់ចូលទៅក្នុង trend analysis មិញហ្នឹងណាបាទអញ្ចឹងនៅក្នុងនេះគឺជា ការ compare រវាងទនីគារពីរដែលមានឈ្មោះថាម៉ុងម៉ុងតេរ៉ាល់ហើយនិងទនីគាររ៉យាល់បាទអញ្ចឹងនៅក្នុងហ្នឹងគឺវិក្កយបត្រប្រៀបធៀបឆ្នាំកន្លងមកហើយយើងចង់សាកយើងអឺគ្រូឲ្យទៅហើយយើងអាច copy អាហ្នឹងហើយចូលក្នុង Excel មកផាសក្នុង Excel ហើយយើងទៅ insert យកអា3ឆាតហ្នឹងមកវាចេញចេញជា train online នឹងឲ្យយើងហ្នឹងណាអូខេ បាទអញ្ចឹងយើងចិត្តចប់មេរៀនពាក់ត້ອງជាមួយនឹងការព្រេធធៀបគេហៅថា illustration conservative was a high report <imitation> income firm ការជាការព្រេធធៀបរវាងអឺការរីកាឬក៏របាយការណ៍ដែលយើងនិយាយថាជាអភិរក្សឬមកក៏ជាការទម្លាប់ដែលយើងធ្វើការរីកាកន្លងមកហ្នឹងថ្ងៃនេះ conservative conservative បើយើងនិយាយថាជារបាយការណ៍ចាស់ ហើយ high report income នេះគឺជារបាយការណ៍ដែលមានគំរូ model ថ្មីណាអញ្ចឹងនៅក្នុងនេះជាការប្រៀបធៀបពីនឹង sale សម្រាប់ conservative a គឺ4 4លានឯតាមនឹងមកបន្តែយើងមើលថាឲ្យតែខុសគ្នាគឺនៅកន្លែងនេះ extraordinary loss net of uh, of tax នេះអញ្ចឹងនៅក្នុងនេះគឺ អឺយើងឃើញនៅក្នុង income statement មាន sales មាន cost of goods sold មាន gross profit អានេះមានចំណាយលើការលក់របស់រដ្ឋបាល profit interest expense 50000ដូចគ្នា net income before tax អញ្ច ouais, ឹងដោយសារតួនាទីពន្ធទេយើងនៅត្រឹម income before tax សិនអញ្ចឹងបើត40%គុណទៅអានេះវា200000អានេះគុណទៅវា520000បាទអញ្ចឹង net income គឺអឺ3 300000ហើយនេះគឺ780000 អញ្ចឹងនៅក្នុងហ្នឹងគឺគេតតួ score នៅការអឺដកបន្ថែមទៅនឹងការបាត់បង់មានថាការខាតការខាតការខាតកន្លែងនេះគឺវា summary ចាញ់អំពី analy ratio យើងពីមុនមកណែអញ្ចឹងអានេះគឺមានការខាតជា conservative A ការខាតគឺ60000ហើយ conservative B high report income នេះអត់មានទេអញ្ចឹងវាធ្វើឲ្យ net income របស់វានៅរក្សាតម្លៃ ប <laughs> ន្ទាយសម្រាប់ conservative នេះគឺ net income transfer to return earning នឹងគឺ240ណាអញ្ចឹងក្នុងនេះដោយសារគេអត់រៀបការអំពី common stock dividend អីទៅត្រូវចាយទេអញ្ចឹងគេនិយាយថា net income នឹងត្រូវបានផ្ទេរទៅកាន់ប្រាក់ចំណេញរាសាទុកបាទ240000អញ្ចឹងនៃក្រង់តែជាការប្រៀបធៀបរវាងក្រុមហ៊ុន2ដែលធ្វើការទទួលស្គាល់នៅ extraordinary loss នេះ extraordinary loss បន្ទាប់ពីកាត់ប៉ុនហើយពាក្យថា net of tax នេះបន្ទាប់ពីកាត់ប៉ុនហើយបាទអញ្ចឹងយើងមានកោមងទេកោមងដូចគ្រូមេរៀនយើងមុនអញ្ចឹងកោមងក្រុមហ៊ុនខ្លះគាត់ចង់ឲ្យឃើញអ្នកដែលគាត់កាន់លុយក្នុងការចង់វិនិយោគហ្នឹងគាត់ឃើញ income គាត់ខ្ពស់អញ្ចឹងគាត់អត់បង្ហាញអំពី extraordinary loss នេះទេបើតែបើក្រុមហ៊ុនដែលគាត់ធ្វើ របាយការណ៍រ៉ៃភោគអាចឡោមទៅតាមអ្វីដែលជារីអាលីធីហៅថាពិភពបាត់ប្រកាសគឺគាត់ទទួលស្គាល់ការខាតបង់នេះដើម្បីឲ្យគ្រឿងចំណាញ់គាត់តិចវាលទ្ធភាពនៃការបងពុននៅនៅការរៃបច្ឆេទក្រៅនោះគឺវាតិចដែរចឹងស ্লাই ជុំក្រៅអតកតងជាមួយនឹងវិធីសាស្ត្រ inventory របស់យើងណា inflation and its impact on profit វាមានអឺខែថាអតិផរណានិងផលខះពួរទៅលើចំនួនប៉ុន្តែនៅក្នុងហ្នឹងគឺយើងយកចំណុច1យើងអត់លើកយកអំពីបញ្ហាសេដ្ឋកិច្ចជាសកលអីទេអឺអតិផរណាឯទេប៉ុន្តែយើងគិតទៅលើអតិផរណាក្នុងការគ្រប់គ្រង inventory យើងវិញអ মানে អតិផរណាគឺចំនួនចាល់នៅក្នុងការគ្រប់គ្រង stock យើងវិញអញ្ចឹងវាមានវិធីសាស្ត្រ2ដែលយើងត្រូវជ្រើសរើសទីមួយគឺ FIFO First In First Out Inventory ផ្ស្វស្ងស្អៅនេះគេនិយាយថាវាជា lower cost of good sold ណាដោយសារថាយើង Tính យើង Tính ចូលនៅ inventory មកមុនដែលមានតម្លៃធូរថ្លៃណាអញ្ចឹងយើងបញ្ចេញលក់មុនអាហ្នឹងគឺ lower lower cost of good sold តែ right profit ណាវាធ្វើឲ្យមានផលចំណេញច្រើនដោយសារការ Tính យើង Tính តំណែងមកវាធូរថ្លៃប៉ុន្តែដល់ពេលគបជួនដល់ពេលបច្ចុប្បន្នគេហៅថា present value វិញគឺវាថ្លៃ จักវាអាចទទួលបាន profit ខ្ពស់ last last in first out ណាទៅពេលដែលយើងអាចចូលមុនទៅលក់បច្ចេកមុន last in ចូលក្រោយបាទចូលក្រោយ first out ទៅជាបច្ចេកលក់មុនបាទយើងតែងក្នុងឥឡូវនេះគឺថ្លៃស្មើយើងបច្ចេកលក់មុនអញ្ចឹងបានន័យថាវាកើនឡើងនៅតម្លៃទិញចូលក៏គាត់ចូលថ្លៃតម្លៃទិញចូលហើយវាធ្វើឲ្យកាត់បន្ថយនៅចំណូល profit បាទអញ្ចឹងនៅក្នុង slide នេះវាជារូបភាពមួយនាមយើងកត់តកតជាមួយនឹង inventory management ដែរណាតកវិធីសាស្ត្រកណេនី FIFO និង LIFO យើងយកតពីនឹងយកមកនិយាយទេអត់និយាយ average បាទយើងអត់និយាយ average ទេនិយាយតែ FIFO និង LIFO បាទអញ្ចឹងមេរៀនយើងចប់ប៉ុណ្្នឹងអស់ហើយសាម៉ារីឡើងវិញ គឺនៅក្នុង financial analysis វាពាក់ព័ន្ធជាមួយនឹងការវាយតម្លៃ evaluating ហើយនឹងការប្រៀបធៀប review performance ទៅលើ financial comparing ណាការប្រៀបធៀបទៅលើលទ្ធភាពទីការស្វែងរកប្រាក់ចំណូលឬក៏ផ្នែកខាងរែងថុក review ស្ថាប័នទី2ទី2គឺតាក់តងជាមួយនឹង tool មួយចំនួនដែលយើងប្រើប្រាស់ឧបករណ៍ជាមូលដ្ឋានដែលប្រើប្រាស់សម្រាប់ធ្វើការវិភាគ រញ្ញវត្ថុនឹងរួមមាន financial ratio ណាអសមាភិហរញ្ញវត្ថុ trend analysis ជារូបភាពដែលយើងគោះបាញ់បាញ់នឹងបាទចុងក្រោយ financial analysis is somewhat hindered by so to hindered by limitation in financial reporting but can suggest aspect require further explanation exploration បាទ ការវិភាគហានិភ័យធនវាមិនមែនគ្រាន់តែបង្ហាញអំពីតួលេខ 1+1 ស្មើ2ឬ5% 2.1ទេប៉ុន្តែវាលើសអំពីហ្នឹងណាវាលើសដែនកំណត់អំពី financial report ដែលបង្ហាញគឺយើងត្រូវមាន suggestion នេះ suggestion aspect យើងត្រូវបង្ហាញឬក៏ផ្ដោតជាអនុសាសន៍នៅការរុករកឃើញថ្មី exploration នេះការរុករកឃើញបន្ថែមថាដូចបំបញ្ញមកថា capital to total asset return on capital to total asset ហ្នឹងវាទៀបជាទីផ្សារទៀបជា industry អញ្ចឹងជា aspect ជា suggestion គឺសូមឲ្យយើងត្រួតពិនិត្យទៅលើឧបករណ៍ប្រើប្រាស់របស់ក្រុមហ៊ុនថាតើវាមានភាពដំណើរដែរអាចប្រដាក់ activity ខ្ពស់ហើយនៅបាទអញ្ចឹងវាលឹះអំពីការដែលត្រង់តែឃើញតួលេខបាទអញ្ចឹងមេរៀនចប់ដល់ម៉ោងងំមយើងចូលមួយកន្លែង ជ uh, <coughs> ួយនឹង mid term បាទគ្រូនឹងទម្លាក់អឺប្រធានតាម Telegram ហើយនឹងបង្ហាញនៅក្នុង Zoom ដែរបាទអញ្ចឹងសម្រាប់អាហារថ្ងៃត្រង់ហើយយើងត្រៀមមកឲ្យហើយមិនបរាទេណាលំហាត់ mid term អរគុណច្រើនអញ្ចឹងយើងជួបគ្នាពេលថ្ងៃលោកគូខ្ញុំសុំឲ្យផ្ឡង់នូវរឿងហ្នឹងផងខ្ញុំជឿចាស់ អោផ្លោមអីចាំនំសែនតម្រងលេខខុសអោនតាមខុសអោនឲ្យហើយអូខេបាទបាទបាទអត់អីហ្នឹងតាមគ្រូតាម Telegram គ្រូថ្ងៃយើងប្រឡង midterm មែនគ្រូបាទ midterm midterm មកម៉ោងកន្លះចាម៉ោងចាប់ពីម៉ោង1កន្លះទៅហួរបាទ1កន្លះទៅដល់ម៉ោង3ណាចាអរគុណគ្រូអរគុណ